សាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីផងទាំងឡាយពាក្យថាកតញ្ញូមានន័យថាការដឹងនៅឧបការៈគុណដែលនរណាម្នាក់ធ្វើសេចក្តីល្អចំពោះយើងមុនក្នុងទីនេះសំដៅទៅលើកូនចៅដឹងឧបការៈគុណរបស់មេដាបិតាដែលព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់សរសើរអ្នកមានធម៌កតញ្ញូរហូតដល់លោកលើកឡើងថាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសន្យាសពពញ្ញជីវិជ្ជតិកតញ្ញូនឹងជាមេជាប្រធានជាឫសគល់នៃកុសលធម៌ទាំងអស់ធ្វើបុណ្យថ្ងៃហ្នឹងបើអត់មានធម៌កតញ្ញូធ្វើអត់ចេញទេកតញ្ញូជាប្រធាននៃបារមីធម៌ទាំងអស់បើអត់មានធម៌កតញ្ញូពពុទ្ធអត់បានត្រាស់ទេកតញ្ញូជាហេតុនាំឲ្យសម្រេចសម្បត្តិសពយ៉ាងបើកតញ្ញូមានហើយបុណ្យដទៃក៏មានអាចឲ្យកូនចៅបានសុខចម្រើនព្រះពុទ្ធក៏ទ្រង់សម្ដែងពីធម៌ដែលខ្ពស់ជាងគេដែលយើងហៅថាត្រៃកោតធម៌ធម៌មានកំពូល3ខ្ពស់ដាច់ស្រឡះជាងគេនោះមាន3ខន្តីសច្ចកតញ្ញូខន្តីសេចក្តីអត់ធន់សច្ចៈពាក្យពិតហើយកតញ្ញូដឹងគុណទៀតដូច្នេះលោកលើកឡើងឧបការៈគុណនេះខ្លាំងណាស់មិនត្រឹមតែប៉ុណ្ណោះទៀតសោតមេដាបៃតាអ្នកបង្កើតអ្នកឲ្យកំណើតដែលមាននៅក្នុងមង្គលដ្ឋទីបនីលោកថាមេត្តានាមៈជានកាបិតានាមៈជានកោអ្នកឲ្យកំណើតឈ្មោះថាមេដាបៃតាអ្នកបង្កើតឈ្មោះថាមេដាបៃតាអ្នកបង្កើតឲ្យថែរក្សាកូនចិញ្ចឹមបីបាច់ថែរក្សាកូនដូចជាបៃតាមកពីបាធាតបតាំងបាតិរខតិតិជាបិតាអ្នកបង្កើតឲ្យកំណើតនិងថែរក្សាក៏ឈ្មោះថាមេដាឈ្មោះថាបៃតាមេដាអ្នកបង្កើតកូនថែរក្សាស្រឡាញ់កូនមានអ្នកធាតរិតុបច្ច័យរាតុបច្ច័យពុទ្ធបរិស័ទទាំងឡាយបាននិយាយពីមេដាបៃតាមួយម៉ាត់វាស្មើទៅនឹងពាក្យយើងហៅថាម៉ែឪពុកម៉ែប៉ាម៉ាក់ពាក្យនេះគឺជាច្បាប់ធម្មជាតិដែលប្រទេសណាក៏មានដែរគ្រាន់តែវាคลายមាត់វាសឹងតែថាជាភាសាតែមួយម៉ាត់ទេញោមកូនដែលកើតឡើងដំបូងវាត្រូវការជាមួយនឹងភាសាបបោមាត់បបោមាត់ដែលត្រូវនិយាយមមបបពពបានវាចេញទៅជាដូចជាពុកពពពពុកបៃតាពិតាបិតាប៉ា father ពាក្យហ្នឹងដូចជាវាចេញមកតែពីពាក្យមួយទេមេដាម៉ានដាម៉ាដាម៉ាតាម៉ាដឺម៉ាដាយម៉ែម៉ងម៉ាក់មុំវាជាពាក្យកើតឡើងពីបបោមាត់ដូចជាកូនកើតឡើងចង់រកអ្វីមកជញ្ជក់រកអ្វីមកបៀមអញ្ចឹងណាកើតពីបបោមាត់កូនមេដាបៃតាព្រះពុទ្ធទ្រង់ត្រាស់សម្ដែងឧបការៈគុណខ្លាំងដែលពីដើមមកគេមិនទាន់ដឹងពេលនោះសម័យពុទ្ធកាលមានភិក្ខុសង្ឃកូនសេដ្ឋីមួយអង្គលោកទៅបួសអាងតថាម្ដាយឪពុកជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដុំហើយខ្លួនឯងមិនបាននៅចិញ្ចឹមក៏បានដែរទៅបួសគាត់ក៏មិនខ្វះទ្រព្យដែរបួសហើយលោកប្រតិបត្តិសមាទានទុដងទៅនៅក្នុងព្រៃហៅថាទុដងរុក្ខមូលនៅយូរឆ្នាំច្រើនឆ្នាំយូរឆ្នាំតទៅមុខទៅទៀតទៅស្រាប់តែសម័យថ្ងៃក្រោយមកទៀត រឹតខ្លាំង មានលោកធ្វើដំណើរពីស្រុកកំណើតមកជួបនៅកដាលព្រៃនោះលោកក៏សួរថាយីដេគុណម្ចាស់និមន្តមកពីស្រុកយើងខ្ញុំកណាចង់ដឹងបន្តិចចុះឪពុកម្ដាយញោមប្រុសញោមស្រីខ្ញុំកណាសុខសប្បាយជានាទេដេគុណលោកថាអដេគុណម្ចាស់ជាបុត្រមហាសេដ្ឋីនោះមែនទេហ្នឹងហើយបើអញ្ចឹងដេគុណម្ចាស់ ត្រៀមចិត្តត្រៀមអារម្មណ៍ត្រៀមបកាយខ្ញុំកណានឹងទូលតំណឹងប្រគេនសូមប្រគុណម្ចាស់ទុកចិត្តទុកបកាយដេចគុណហើយញោមប្រុសញោមស្រីដេចគុណជាអង្គម្ចាស់នឹងលែងជាសេដ្ឋីហើយគាត់មានឧបទ្ទវៈហេតុត្រូវភ្លើងឆេះផ្ទះឥឡូវគាត់ធ្លាក់ខ្លួនក្រលំបាករស់នៅដោយដើរសុំទានគេថ្ងៃខ្លះបានថ្ងៃខ្លះអត់កំសត់វេទនាណាស់ណាដេចគុណស្រាប់តែលោកនោះដូចធ្លាក់ថ្លើមពីខ្លួនអញ្ចឹងញោមនឹកថាអញបួសសងំសុកតែមួយអង្គឯងហើយម្ដាយឪពុកកំពុងតែអត់ចំណីអាហារដើរសុំទានគេមិនបានបើដូច្នេះអញនៅបួសបានប្រយោជន៍អីអញទៅសឹករស់ស៊ីចិញ្ចឹមឪពុកម្ដាយវិញហើយធ្វើដំណើរត្រឡប់មកវិញមកដល់ផ្លូវបែកជាពីរផ្លូវមួយទៅផ្ទះផ្លូវមួយទៅវត្តចេតពុនក៏នឹកក្នុងចិត្តថាយីកាលពីអញបួសមានឧបជាមានព្រះហើយឥឡូវបើសិនជាអញទៅសឹកមិនបានលាព្រះដូចជាមិនសមបើអញ្ចឹងគិតទៅរលាព្រះសិនស្រាប់បញ្ចូលទៅក្នុងវត្តទៅថ្វាយបង្គំលាព្រះដើម្បីសឹកប៉ុន្តែទៅដល់ព្រះអង្គកំពុងមកសម្ដែងធម៌ទេសនាលើកអំពីការទំនុកបំរុងមេត្តាបិតាកូនប្រុសស្រីដែលរស់រៀនមានជីវិតរហូតមកទល់សពថ្ងៃនេះមិនមែនកើតឡើងរស់ដោយឯងឯងនោះទេព្រះពុទ្ធក៏ទ្រង់លើកតម្កើងតម្លើងពីឧបការៈគុណរបស់មេត្តាបិតាអាយ៉ាងខោកាយោរូបីចាតុមហាភិតិកោមេតាបិតិកសម្ភវោអោតនៈកម្មាសឧជ្ជយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់ប៉ុណ្ណេះដោយសារណានាថាដោយសារមហាភូតរូបរបស់ម្ដាយឪពុកដោយសារបាយទឹកនំចំណីដែលម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់ឲ្យរៀនឲ្យមានជីវិតឡើងមកទើបអាចរស់រៀនមានជីវិតបានមិនមែនកូនប្រុសស្រីកើតឡើងរស់ដោយឯងឯងនោះទេកើតឡើងមកត្រូវឪពុកត្រូវម្ដាយចិញ្ចឹមបីបាច់ថែរក្សាបីបំថ្នមបំពេបំបៅទឹកដោះម្ដាយថ្លៃសពបែបយ៉ាងទម្រាំរស់រៀនមានជីវិតស្រុកក្រខ្សត់តោកយ៉ាកលំបាកវេទនាកំព្រាកំសត់ស៊ូពរកូន3កូនទឹកភ្នែកស្រក់លើទ្រូងកូនបាយមួយម៉ាត់ក៏សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់ម្ដាយឪពុកសុកចិត្តតស៊ូទាំងអស់ព្រះពុទ្ធទ្រង់ឲ្យព្រះនាមមេត្តាបិតាយ៉ាងច្រើនយ៉ាងហោចណាស់ក៏មាន10ព្រះនាមទី1ហៅថាសោហទាជាអ្នកមានសន្តានចិត្តល្អពេលដែលកូនមកចាប់បដិសន្ធិក្នុងផ្ទៃត្រូវដើរត្រូវលូត្រូវលោតត្រូវឈោងត្រូវតោមត្រូវបូតត្រូវបេះត្រូវប្រលេះលីសែងធ្ងន់លែងហ៊ានហើយស្លៀកពាក់ធូររលុងថ្នាក់ថ្នមស្អាតមិនស្អាតស្វែមិនស្វែក៏ហើយទៅឲ្យតកូននោះបានសុខបានស្រួលការងារភិរៈទាំងឡាយធ្លាក់ទៅលើលោកឪពុកឯងកុំលើកកុំលីកុំសែងកុំយោកុំតោងធ្ងន់ទុកឲ្យខ្ញុំថែរក្សាកតាំងពីកូនមកចាប់បដិសន្ធិក្នុងផ្ទៃទាំងឪពុកទាំងម្ដាយត្រូវមានឈ្មោះមួយទៀតហៅថាសុហទាបន្ទាប់មកទៀតលោកឲ្យឈ្មោះថាទូហលនីជាស្រីចាញ់កញ័រលហិតលហើយអាស្រ័យបុតងារមកផ្ញើជីវិតម្ដងឲ្យគាត់ខ្យល់ចាប់វិលមុខចុកសៀតណែនឈឺពោះឈឺពងលហិតលហើយឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងសពបែបយ៉ាងទាំងអស់មានជំងឺតោះជំងឺចាញ់សពបែបយ៉ាងក៏ម្ដាយឪពុកតស៊ូលំបាកយ៉ាក់យ៉ាប់ដើម្បីថែរក្សាកូនមិនលំបាកតែម្ដាយលំបាកទៅដល់ឪពុកកិច្ចការងារផ្សេងផ្សេងឪពុកអ្នករ៉ាប់រងជំនួសល្បីគ្រូណាតាណាបកែថ្នាំទៅហើយទៅរកថ្នាំកាលពីសម័យដើមទៀតទៅវាមិនទាន់មានពេទ្យទំនើបម្លោះហើយកាប់អស់កាប់ខ្ជុងរៀបចំតាំងទៅពីក្រែតាំងពីចក្រានប្រដាប់ប្រដាទុកថែរក្សាបន្តិចទៀតនឹងមានកូនត្រូវរៀបចំទុកដាក់ទាំងអស់ពពុទ្ធឲ្យឈ្មោះមួយទៀតថាជានេតីជាស្រីបង្កើតកូនបានមួយទៀតហៅថាជាអ្នកយន្តតីជាអ្នកញ៉ាំងកូនឲ្យកើតទម្រាំកូនកើតបានឆ្លងកាត់ឧបសគ្គគ្រោះថ្នាក់លំបាកមហាសែនលំបាកដែលបុរាណលោកពោលថាឆ្លងទលេបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់ម្ដាយឪពុកច្រើនអ្នកណាស់ស្លាប់នៅពេលប្រសូតបុត្រម្ល៉េះហើយមិនមែនភ័យតែម្ដាយភ័យទាំងឪពុកឈាមកត់ធ្លុកញ័រឈឺក្តៅក្រហាយអន្ទះអន្ទែងលំបាកវេទនាសឹងតែដាច់ខ្យល់ស្លាប់ហាក់ដូចជាមនុស្សកើតឡើងម្ដងទៀតដែលបុរាណថាតសៃខ្ចីឪពុកនៅខាងក្រៅភ័យអភ័យអជ្រែងច្រំជ្រែងច្រំគេថាឯងទៅហៅយាយនេះមកទៅហៅយាយនោះទៅហៅតានោះទៅហៅតានោះរត់ចុះរត់ឡើងឆ្លេឆ្លាហើយគេឲ្យជីកគុកជីកគុកគេឲ្យប្រកាត់ភ្លើងប្រកាត់ភ្លើងគេឲ្យដាំទឹកក្តៅដាំទឹកក្តៅ ជួនកាលទៅអុចធូបអុចទៀនបដាបួងសួងបន់ស្រន់វកខ្លាចប្រពន្ធមានគ្រោះថ្នាក់ខ្លាចកូនមានគ្រោះថ្នាក់ទម្រាំទៅលឺកូនស្រែកយំងាឡើងមកឪពុកឯនេះក៏អញឹមទាំងទឹកភ្នែកសំណោះខ្លួនណារត់ទៅមើលមុខកូនបានជួបបានដឹងបានលឺចាប់ពីពេលនេះមកភារៈមួយទៀតគឺថែរក្សាមេដាដែលនៅកូនខ្ចីយប់ប្រលប់នៅលើចក្រានឆ្អើភ្លើងបើមានលុយមានកាក់មានប្រាក់មានកាសមានអង្គជាព្រីគ្រប់គ្រាន់មិនអីទេក៏ប៉ុន្តែបើខ្វះមុខខ្វះក្រោយផងពេលព្រឹកទៅធ្វើការស៊ីឈ្នួលជួលបំរើគេផ្ញើគេទុកមើលកូនមើលប្រពន្ធរត់ទៅថ្ងៃអាសៀលមិនតាន់បានអស់ផងបានបន្លែផងបានលុយដើរសឹងទៅរត់មកដល់ផ្ទះវិញចេះទិញនេះទិញនោះទិញនំទិញផ្លែឈើបន្លែបកាយកមកដាំស្លស្លុកអាមិនចេះស្លមិនក៏ឪពុកចូលស្លដែរពេលនេះចានប្រមូលលៀងខ្លួនឯងស្លដាំបាយប្រមូលយកមកលៀងយកមកទុកយកមកដាក់រួចលើកយកមកបញ្ចុកដល់ម្ដាយបញ្ចុករួចហើយទើបហូបខ្លួនឯងតាមក្រោយហើយទៅរងាស់ដាំថ្នាំទៀតបើទឹកក្នុងពីងអត់មានស្ទុះទៅដងទឹកហើយបើអង្គអត់មានស្ទុះទៅរងកខ្ចីគេជាពាក់គេសពបែបយ៉ាងទម្រាំកូនរស់រៀនមានជីវិតពេលយប់ពេលប្រលប់សម្រានមិនហ៊ានឲ្យលក់ខ្លាចភ្លើងនឹងវាអលត់ឬក៏ភ្លើងវាឆេះខ្លាំងពេកដូច្នេះពពុទ្ធឲ្យឈ្មោះមួយទៀតថាតោសេនតីទាំងបរោះទាំងស្ត្រីទុនតូចេះលួងចេះលោមចេះថ្នាក់ចេះថ្នមចេះបបោះអែលបុតចាប់ពីពេលនេះមកហើយផ្នែកខាងម្ដាយកាលនៅកមុំចេះខ្មាស់ចេះអៀនព្រានកដាលចំណំចំណោមមិនហ៊ានបង្ហាញរូបរាងកាយមិនហ៊ានជ្រេះស្រែកច្រៀងអាឡៃអាឡូខ្លាចគេថាឯងអាឡៃអាឡក់ក៏ប៉ុន្តែចាប់ពីពេលនេះទៅកូនយំលងមិនស្ងៀមអំពីអាឡៃអាឡូពីណាថាមិនក៏ថាទៅបំបៅការបំបៅកូនកដាលចំណំចំណោមមិនក៏តស៊ូក៏ហ៊ានសពបែបយ៉ាងចំណែកខាងឪពុករបស់ខ្ពើមរបស់ឡាអើមដែលគាត់ថ្ងៃអាសៀលធ្លាប់តែដើរទាត់សីដើរលេងបាល់ប៉ុន្តែឥឡូវនេះគាត់អង្គុយគិតកងតាក់ខ្លាអញមានសមាជិកមួយទៀតមានមាត់មានខោអាវត្រូវស្លៀកពាក់ឲ្យវារយចំណីអាហាររលុយកាក់ទុកឲ្យវារៀនសូត្រម្លោះហើយឪពុកក៏ចេះទុនតូចាប់ពីពេលនេះទៅប្រមូលយកកតូបយកខោអាវទាំងកតូបម៉ែទាំងកតូបកូនទៅបោកទៅគក់ទៅញីទៅញក់ដែលគេខ្ពើមមិនហ៊ានយកដៃកាន់ផងឯងហ៊ានទាំងអស់ចាប់ពីពេលនេះទៅដើម្បីកូនរស់តែនឹងឲ្យគេហៅថាតោសេនតិចាប់ពីពេលនឹងមួយទៀតទៅពពុទ្ធឲ្យឈ្មោះមួយទៀតថាប៉ោសេនតីទាំងឪពុកទាំងម្ដាយជាអ្នករស់ស៊ីចិញ្ចឹមកូនឪពុកខ្លះបថុយជីវិតឧបសគ្គគ្រោះថ្នាក់កពើឆ្លាមកទៅជួសមុទ្រទលេជលសាជលស័យតាមស្ទឹងតាមបឹងតាមព្រែកតាមអូយកជីវិតទៅបថុយឧបសគ្គគ្រោះថ្នាក់ដើម្បីបានលុយកាក់ចិញ្ចឹមកូនទោះបីស្លាប់ខ្លួនក៏តស៊ូដែរឪពុកខ្លះទៅរកទៅរៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មរលុយកាក់ចិញ្ចឹមកូនបថុយជីវិតទៅនឹងឧបសគ្គសត្វពស់តូចពស់ធំច្រឡំនេះទៅនៅពស់វែកពស់ដែកពស់ថ្ងាទន្សំពស់កត្រោងភ្លើងអាសេរពឹសជំងឺចាញ់សត្វកាចសាហាវទៅដេកហាលមូសហាលភ្លៀងហាលខ្យល់ក្នុងព្រៃព្រឹក្សាដើម្បីបានលុយកាក់ចិញ្ចឹមកូនឪពុកម្ដាយខ្លះទៅរកស៊ីឈ្នួលជួលបំរើស្រុកមួយស្រុកពីរប្រទេសមួយប្រទេសពីររហូតទៅស្រុកគេខ្លួនឯងឃ្លានហេវហត់អស់កម្លាំងក៏មិនហ៊ានចាយវាយទៅពីទៅពីបាន100រៀលមកកាក់មួយសេនសន្សំទុកចិញ្ចឹមកូនអ្នកខ្លះទៅលីរែកទូលសែងឲ្យគេគេស្ដីគេជេរគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតត្រប់ឲ្យគេប្រើឲ្យតែបានលុយមកចិញ្ចឹមកូនទម្រាំកូនរស់រៀនមានជីវិតម្ដាយខ្លះដើរបេះតកួតបេះតគៀតកដៀតដើរដូរពហុដូរជ្រក់ដូរម៉ាន់ដើរដកមកអមដូរអង្គលុយទឹកលុយភក់លុយល្បាប់ដើម្បីរលុយមកចិញ្ចឹមកូនទម្រាំយើងរស់រៀនមានជីវិតតើឪពុកម្ដាយតស៊ូបែបណាខ្លះបើយើងមិនកោះរំលឹករំលើងខ្លះមកទេអត់ដឹងម្លោះហើយឪពុកម្ដាយមានឧបការៈគុណយ៉ាងច្រើនដែលមិនអាចរៀបរាប់អស់យប់ងឹតពពេញពពើមកលឹមពពេចបបាច់ផ្លូវសិតតផុកផ្លូវសិតតលបាប់កូនឈឺកូនក្តៅខ្លួនគេដេកលក់ស្ងាត់ពេញភូមិឯងដេកមិនលក់អង្គុយយំជាមួយកូនបើអាចផ្ទេជំងឺពីខ្លួនកូនបានផ្ទេមកឈឺជំនួសក៏ប៉ុន្តែផ្ទេមិនបានអង្គុយយំម្លោះហើយចុះទៅតាមពេទ្យតាមម៉ងវគេទាំងយប់ងឹតពពេញពពើមកលឹមពពេចបបាច់ឲ្យតែគេមកព្យាបាលកូនឲ្យជាទោះបីលក់ដីលក់ធ្លីលក់ស្រែចំការឬក៏ជាពាក់គេយ៉ាងណាសុកចិត្តទៅស៊ីឈ្នួលជួលបំរើដោះគេវិញដែរទម្រាំកូនរស់រៀនម្ដាយឪពុកតស៊ូណាស់ខឹងកូនស្ដីបដៅកូនបន្តិចបន្តួចកូនងងឹចកិច្ចចេញពីផ្ទះម៉ែទឹកភ្នែកទឹកសបោលេបបាយមិនចូលពឹងគេរកគេទៅតាមវកូនមកផ្ទះវិញវាយក្តិចកូនជ្រុលបន្តិចបន្តួចកូនដេកលក់លួចលាបប្រេងកាឡាឲ្យកូន ចិត្តអាណិតចិត្តស្រឡាញ់នៅគ្របដណ្ដប់លើរូបរាងកាយរបស់មេដាបៃតាដែលបុរាណលោកឲ្យឈ្មោះមួយទៀតហើយហៅថាព្រះព្រំគឺជាជំរកដ៏ប្រសើរលោកមានព្រំវិហារធម៌ចំពោះរូបកូនកាលពីកូនមកចាប់បដិសន្ធិក្នុងផ្ទៃជំរកជាចិញ្ចាំងបាំងចេញចំហាយទៅគ្រប់ទិសទីអមនុស្សខ្មោចព្រាយកលាភ្លើងក៏មិនអាចមកធ្វើអីកូននឹងបានដែរបើធ្វើដំណើរដើរទៅជួបពស់វែកពស់អាសេរពឹសវាបាក់អាទេសទៅណាអត់រួចគេហៅថាចាញ់បារមីកូនតាមពិតមិនមែនទេមកពីចំហាយចិញ្ចាំងព្រំវិហាររបស់ម្ដាយការពារកូនកម្រិតហ្នឹងអមនុស្សខ្មោចព្រាយក៏មិនអាចធ្វើអីបានក៏ប៉ុន្តែដល់កូនធំកូនរត់ចេញពីជំរកនឹងទៅបានជាកូនច្រើនគ្រោះថ្នាក់ដោយសារលែងជ្រកក្រមម្លប់ម៉ែបើនៅជ្រកក្រមម្លប់ម៉ែនៅតែប៉កែអញ្ចឹងបានជារាល់ថ្ងៃអ្នកខ្លះគាត់ឈឺគាត់ក្តៅក្បាលធ្ងន់ក្បាលទៅពេទ្យមើលមិនជាមកថ្វាយអង្គមម៉ែម៉ែប្រោះទឹកឪប្រោះទឹកឲ្យតែបន្តិចឲ្យពោជាដាច់បាត់ស្រឡះប៉កែជាងគ្រូដតីទាំងអស់បានប្រពុតឲ្យមួយទៀតថាពពាចាគ្រូខាងដើមគឺម៉ែឪឯនេះព្រះព្រំមិញសំដៅទៅលើមានធម៌4យ៉ាងគឺហៅថាមេត្តាករណាមុទិតាឧបេក្ខាមេត្តាមានតាំងពីកូនមកចាប់បដិសន្ធិក្នុងផ្ទៃមានសត្វជាអារម្មណ៍អើយករណាអាណិតអាសូរកូនដែលពេលកូនប្រសូតមកឮសំឡេងកូនយំទោះបីខ្វាក់ខ្វាន់ខ្វងថ្លង់កគ្នាមកកើតជាមួយឯងហើយនៅតែចិញ្ចឹមនៅតែថែអាសាមុទិតាទុនតោមានសំឡេងជាអារម្មណ៍ពេលកូនយំទានំទាការ៉េមកីឯង100រៀលមកកាក់ម៉ាស៊ីនមិនហ៊ានចាយវាយទេបត់ទុកក្នុងស្រោមខ្នើយបត់ទុកក្នុងជាយអាវជាយកម៉ាសៀបអញ្ចាំងក៏ប៉ុន្តែដល់កូនយំទាហើយលាក់លែងសក់ហើយអង្គុយហូតពុតពលាលុយឲ្យត្រង់ទៅទិញការ៉េមទិញអីឲ្យកូននេះហើយទុនតោតាមចិត្តកូនទាគេហៅថាគាត់មានមុទិតាឧបេក្ខាពេលដែលកូនធំធំហើយចង់គេចិញ្ចឹមវិញក៏ចិញ្ចឹមទៅគេមិនចិញ្ចឹមក៏ហើយទៅមានអង្គបបរហូបទៅបើអត់អង្គក៏អត់ទៅអត់មានទៅទាគុណបំណាច់ពីកូនទាំងនេះហើយគេហៅថាគាត់ជាព្រះព្រំគាត់ជាគ្រូខាងដើមមួយទៀតគេហៅថាពពាចាមុននឹងទៅរៀនសាលាម៉ែបង្រៀនមុនបង្រៀនស្លៀកពាក់បង្រៀនអង្គុយបង្រៀនដើរបង្រៀនដេកបង្រៀនឈរបង្រៀននិយាយបង្រៀនស្ដីឲ្យចេះចូលចំណុំចំណោមបាននាំទៅឲ្យគ្រូបង្រៀនឲ្យគ្រូបង្រៀនឲ្យនៅតាមឧបត្ថម្ភលុយកាក់សពបែបយ៉ាងទៀតមួយទៀតលោកឲ្យឈ្មោះហៅថាជាពពាជាពពទេវាជាទេវតាខាងដើមទេវតាណាក៏ដោយមិនអាចថែរក្សាកូនឲ្យគុតមុតដូចមេដាបៃតាទេកាលពីយើងនៅតូចបើដាក់ឲ្យផ្កាប់យើងអត់ចេះផ្ងាទេម្ល៉េះហើយម៉ែងូតទឹកឲ្យយើងម៉ែដោះក្អែលឲ្យយើងម៉ែបីម៉ែបំម៉ែថ្នាក់ម៉ែធ្នមយប់ប្រលប់សពបែបយ៉ាងទាំងអស់អីចឹងបានជាបុរាណណាចាគេពោលថាម្ដាយគេហៅថាលោកមេបាមិនក៏គេមិនហៅលោកបាមេគេហៅមេតបមេឃុំមេភូមិមេស្រុកមិនក៏គេមិនហៅបាតបបាឃុំបាស្រុកគេហៅថាមេត្តាធិបតីឲ្យស្រីជាធំគេហៅថាមេតុភូមិមិនក៏គេមិនហៅបិតុភូមិមកពីគេឲ្យតម្លៃម៉ែម៉ែនឹងមានលក្ខណៈពិសេសលើសឪពុក5យ៉ាងដែលយើងធ្វើមិនដូចគាត់ទី1គាត់មានបន្ទប់អូតែលសន្តាគារសម្រាប់ឲ្យកូននៅពីម្នាក់ដល់3នាក់បានយើងអត់មានទេទី2គាត់ដឹងមុនដឹងថាកូនមកចាប់បដិសន្ធិដឹងមុនឪពុកទី3ពេលគាត់បរិភោគចំណីអាហារបែងចែកឲ្យកូនចាត់ចែងឲ្យកូនលេបថ្នាំឲ្យកូនកូននឹងនៅជាមួយម៉ែនឹងមុនឪបានជានៅដៃឪលងមិនស្ងៀមហុចទៅដៃម៉ែហុចទៅដៃម៉ែបាត់យំមកពីកូននឹងស្គាល់ម៉ែច្រើនជាងឪព្រោះនៅជាមួយម៉ែបានយូរទី4ម្ដាយមានលក្ខណៈពិសេសជាងយើងព្រោះគាត់បង្កើតយើងបានឪពុកមិនអាចបង្កើតបានទេបានតែឲ្យកំណើតទី5ពេលបង្កើតមកហើយគាត់មានម៉ាស៊ីនផលិតចំណីអាហារចិញ្ចឹមកូនបានបេះតែស្លឹកបាសស្លឹកតកូនស្ងោហូបក៏មានចំណីអាហារឲ្យកូនរស់ដែរហើយបើហុចទៅដៃឪពុកអត់មានអីឲ្យវាម៉ាំម៉ែបើដូច្នេះហើយម្ដាយមានលក្ខណៈពិសេសប៉ុណ្ណឹងបានគេឲ្យតម្លៃម្ដាយខ្លាំងជាងគេដាក់លោកមេបាគេមិនហៅលោកបាឲ្យឈ្មោះថាជាពពទេវាជាទេវតាដើមបីបាច់ថែរក្សាកូនសំបីប្រពជាមួយនាងវិសាខាឲ្យកូនថែរក្សាភ្នក់ថែរក្សាភ្លើងថែរក្សាទេវតានៅលើផ្ទះគឺមេដាបៃតាប្រពុតឲ្យឈ្មោះមួយទៀតថាជាព្រះអរហន្តរបស់កូនពីព្រោះជាពុំប្រកែណាអ្នកទៅប្រទេសភូមិមានឌៀននេប៉ាល់លង្កាទាំងអាត្មាក៏ទៅគេដែរត្រឡប់មកវិញបានសិតតែព្រះស៊ីម៉ង់ព្រះថ្មឲ្យព្រះគំនូព្រះមែនទែននិព្វានបាត់តាំងពីយូរហើយប៉ុន្តែព្រះអង្គផ្ដាំទុកថាមេដាបៃតានឹងក៏ជាព្រះដែរបើធ្វើបុណ្យជាមួយព្រះមែនទែនបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយមេដាបៃតាបានបុណ្យប៉ុណ្ណឹងដែរអញ្ចឹងម៉ែឪយើងនេះដូចជាព្រះ អញ្ចឹងយើងគិតឃើញថាឈ្មោះទាំងអស់ពុទ្ធឲ្យមកយ៉ាងហោចមាន10ពនាមណាប៉ុន្តែគេច្រើនតែរាប់តែ4ទេតពទេវាពពាចាអាហន័យបុគ្គលហើយប្រព្រំតែប៉ុណ្ណឹងឯងប៉ុន្តែដល់រាប់ឲ្យពឹស្ដាយ៉ាងហោចមាន10ឈ្មោះដូចមិញអញ្ចឹងហើយមិនពុទ្ធឲ្យនាមថាព្រះក្នុងសម័យព្រះគេមិនទាន់ស្គាល់ព្រះយើងហ្នឹងគេចេះតែល្បីអ្នកណាល្បីគោរពទេវតាព្រះអង្គទាញមកថាម៉ែឪនឹងឲ្យទេវតាហើយអ្នកណាផ្អើលគោរពប្រព្រំព្រះអង្គថាមេដាបៃតាយើងនឹងឲ្យប្រព្រំដោយក្បាលក្បិលមហាព្រំកាត់ហើយនឹងធម្មបាលកាត់ហើយតបោះចុះទៅក្នុងទឹករីងសមុទ្របោះចុះទៅលើព្រៃឆេះព្រៃលើដីឆេះដីបោះទៅលើអាកាសរាំងភ្លៀងមានន័យថាបើកូនចៅចោលម៉ែចោលឪក្តៅក្រហាយផ្ទះតែញហើយគេគោរពព្រះផ្អើលជឿព្រះព្រះអង្គថាមេដាបៃតានឹងក៏ជាព្រះគេគោរពគ្រូព្រះអង្គថាមេដាបៃតានឹងឲ្យជាគ្រូដើមស្រីម្នាក់យកចេកមកថ្វាយព្រះមកដល់ព្រះអង្គសួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងថាផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះអង្គថាមាននាងមានមានមានព្រះនៅផ្ទះឲ្យនាងទៅរកព្រះវិញយកចេកមកស្និតហ្នឹងទៅរកព្រះវិញព្រះនៅឯណាដើរវែកចុះវែកឡើងយកចេករកមើលចុះព្រះមិននៅណាមិនក៏មិនឃើញយួរចេកចុះឡើងចុះឡើងម្ដាយចាស់ឃើញចេកកូនឃ្លានអង្គុយសម្លឹងភ្លឺភ្លឺហូរទឹកមាត់ខ្ពៀកខ្ពៀកសម្លឹងមើលទៅស្រាប់តែចេកមួយវាទុនកល្បេះធ្លាក់ខ្ពៀកម៉ែលួចអព្រឺតអានឹងតំណងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគីឡូគេឲ្យហេកូនតែមួយធ្លាក់ហ្នឹងឲ្យម៉ែអាហ្នឹងធ្លាក់ឲ្យម៉ែឯងយកទៅបានបកខ្វោកដាក់ផ្លប់អអញថាបានបានមែនមួយស្និតបានមួយសល់ប្រមាណយកទៅវត្តវិញទៅថ្វាយព្រះទៀតហើយព្រះអង្គសួរថាម៉េចទៅនាងមានឃើញព្រះទេអត់ទេព្រះអង្គរកអស់ហាលីងឯងគ្មានទេគ្មានឃើញព្រះអីសោះព្រះអង្គថាឲ្យជាប់បាត់ចេកមួយនេះទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានព្រះអង្គថានងឲ្យម៉ែនងឲ្យព្រះកឡោងគង់នៅក្នុងផ្ទះបើធ្វើឲ្យសុកសុកធ្វើឲ្យចម្រើនចម្រើនដូច្នេះបានគេឲ្យយើងទាំងអស់គ្នានឹងគោរពដឹងគុណមិនថាក្រហោះមិនថាបព្វជិតអ្នកណាជូនបាយជូនទឹកជូននំជូនចំណីជូនត្រីជូនសាច់សពុតខោអាវសាវស្បៃបច្ច័យលុយកាក់ប្រាក់កាសតនេះឯងគេឲ្យឈ្មោះហៅថាតបគុណមិនតាន់សងគុណទេព្រោះឆ្ងាញ់មាត់បានប្រមាណថ្ងៃក៏លោកគាត់ស្លាប់ទៅនរកប្រែតក៏មិនដឹងម្ល៉េះហើយបានជាលោកសម្ដែងថាអ្នកណាកូនចៅណាមេដាបៃតាពុំទាន់មានសទ្ធាសីលៈចកៈបញ្ញាញ៉ាំងគាត់ឲ្យមានឡើងយោចខោភិក្ខវេមេតាបេតរវសទ្ធិទធាសម្បទាយសមាតបេតិនិវេសតិបតថាបេតិមនាលភិក្ខុទាំងឡាយកូនណាមេដាបៃតាពុំទាន់មានសទ្ធាញ៉ាំងឲ្យមានសទ្ធាពុំទាន់មានសិលញ៉ាំងឲ្យមានសិលពុំទាន់មានចកៈញ៉ាំងឲ្យមានចកៈពុំទាន់មានបញ្ញាញ៉ាំងឲ្យមានបញ្ញាឡើងឈ្មោះថាកូននឹងឯងសងគុណហើយញ៉ាំងឲ្យម៉េចចង់ឲ្យគាត់មានសទ្ធានិងមានបញ្ញានិមន្តប្រសងមកសម្ដែងធម៌ទេសនាអញ្ជើញអាចារ្យមកពន្យល់ធម៌អាទិញអាប្រដាប់មីក្រូស្ពីកឺឲ្យគាត់ស្ដាប់ធម៌រសភៅធម៌មកឲ្យគាត់រៀនឲ្យគាត់មានសទ្ធានិងមានបញ្ញាចង់ឲ្យគាត់មានសិលនាំគ្នាស្រាយចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយឲ្យគាត់ទៅវត្តទៅវាឲ្យគាត់សបាយចុងក្រោយផងថ្ងៃអាសៀលចិត្តលិចហើយចិត្តលិចចិត្តងឹតមើលលែងឃើញហើយបើដូច្នេះហើយឲ្យគាត់សបាយវ័យចុងក្រោយអ្នកលបាលលបាលគាត់គេទៅវត្តលន់ហើយកាលនៅពីកំមុំគ្នាគាត់គេបបួលដើរលេងតាមប៉ុនដែរណាប៉ុន្តែលេងតាមមួយបែបទៅដល់ឥឡូវគ្នាគ្នាគាត់ហ្នឹងគេចូលវត្តចូលវាហើយយើងប្រឡែងគាត់ទៅឲ្យគាត់មានសេរីភាពស្រាយចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយតើចំណងអីគេចំណងដែលគេចងម្ដាយឲ្យជាប់ជាមួយកូនគេចងជីដូនឲ្យជាប់ជាមួយចៅកាលស្រឡាញ់កូនត្រឹមតែមកតៅដល់ឲ្យជាប់ជាមួយចៅឡើងមកតោនទៅណាក៏មិនរួចទៅបនគេចូលបនបញ្ញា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 ឲ្យវាថៃនៅស្ដាប់លោកទេសនៅបានឯចៅយំកាលពីក្មេងដបងរៀបការដបងនឹកឃើញថាអញទៅណាមរួចទេមានផ្ទៃពោះដល់បន្តិចទៅណាមកើតទេកូនខ្ចីឪវាក៏ទៅមិនរួចដល់អាយុបន្តិចអូកូនឯអាសោងទៅសិលឯណាបើកូនមាត់ឯលហងបានអីឲ្យវាស៊ីអាដល់ទៅហើយទៅពីនឹងទៅទៀតទៅរៀបកូនបានមួយមួយហើយរចិញ្ចឹមកូនឲ្យរៀនឲ្យសូត្រឲ្យមានការងាររៀបបានមួយមួយនឹកថាអញតិចទៀតរៀបកូនអស់អញធូរអញដើរបុនដើរទៀនឲ្យសុបាយមានអីរៀបឲ្យអស់បានតែប្រហែលខែគេយកចៅមកដាក់ផ្លែជាប់តែបន្តទៀតអត់ធ្វើម៉េចយើងបថុជនវាកិច្ចមិនថត់ទេណាបើមិនទៅពឹងម៉ែននឹងពឹងពីណាបើអ្នកស្រុកគេមិនជួយយើងចឹងបានអាត្មាចាញ់ល្បិចតាតាគាត់សួរលេងគាត់ថាដេគុណកណាសួរមួយសួរអីសួរមកមនុស្សហែងមន់ខុសគ្នាទៅណា មកថាមកដែរជុលមន់ឯងមិនដឹងហែចង់ដឹងមនុស្សហើយមន់ខុសគ្នាតាណាអាមកថាមន់វាមានជាពុះមនុស្សវាមានមាត់មន់វាមានស្លាបមនុស្សវាអត់ស្លាបមន់វាមានខ្នាយមនុស្សអត់ខ្នាយមិនដឹងនៅតានោះថាខ្ញុំកណាមិនចង់ដឹងអញ្ចឹងទេដេគុណមន់ណាវាខុសពីមនុស្សវាលំបាកសំណុកប៉ុណ្ណាក៏ដោយវាមិនដែលយកកូនទៅផ្ញើយាយវាទេមនុស្សយើងឲ្យតែស្អីអាងយកកូនទៅផ្ញើយាយវាអាត្មាថាឲ្យគាត់ឈ្នះចុះសុកចិត្តចាញ់អានឹងវាមានអញ្ចឹងដែរញោមមើលម្លោះហើយចង់ឲ្យគាត់មានសិលបានជាថ្ងៃនេះយើងនិមន្តប្រសង់មកឲ្យគាត់សមាទានសិលថ្ងៃសិលកូនចៅដាំស្លបបរពវិរៀបស្រាក់រៀបឲ្យគាត់ទៅសិលអានឹងឲ្យញ៉ាំងគាត់ឲ្យមានសីលៈហើយដល់ឲ្យញ៉ាំងគាត់ឲ្យមានចាកៈត្រង់តាណាត្រង់កូនចៅទិញរបស់របរគ្រឿងបច្ច័យ4នេះយកមកជូនម៉ែជូនឪហើយចឹងទៅដល់ឲ្យជូនឲ្យគាត់ដាច់ទៅគាត់មានរបស់របរច្រើនគាត់ចេះលះបង់ចាកៈដើម្បីឲ្យបានជាបុណ្យជាកុសលបានគេថាបច្ច័យ4មាន2សន្តានកូនចៅមួយសន្តានចង់ឲ្យបានបុណ្យច្រើនធ្វើជាមួយព្រះណាញោមកូនចៅទិញរបស់បច្ច័យ4មកជូនម៉ែឪឲ្យទាំងអស់រមងទៅហើយដល់គាត់បានមកទៅអាចារ្យអ្នកនាំមាតមិននិយាយទុកប្រើឬក៏ដាក់នៅវត្តហើយអានេះខ្ញុំដាក់វត្តនេះអានោះដាក់វត្តនោះអញ្ចឹងកូនចៅចូលប្រគេនលើក្រោយនេះគ្រាន់តែជួយគាត់ទេលែងលែងរបស់យើងឯរបស់គាត់ម្ដងអញ្ចឹងធ្វើពីរកលៈកូនចៅធ្វើជាមួយព្រះឯមេដាបិតាធ្វើជាមួយព្រះសង្ឃរួចបច្ច័យ4នឹងទៀតមាន2សន្តានពីព្រោះវាមានចៃវរៈនឹងគ្រឿងស្លៀកពាក់បណ្ឌបាតៈនឹងគ្រឿងបាយទឹកនំចំណីហើយសេនាសនៈនឹងគ្រឿងកទេលខ្នើយភួយមុងគិលានភេសជ្ជៈគ្រឿងថ្នាំបណ្ឌពីពីពីកលៈទៀតប្រយ័ត្នតែអញ្ចេះបច្ច័យ4ឲ្យក៏ក្រឹកអូច្រើនណាស់ល្បីពេញភូមិគេធ្វើបច្ច័យ4ឲ្យម៉ែគេឪគេស្អែកឡើងសង្ឃសៈទេមៈលើកដាក់លមកទៅវត្តអស់អាលីងកូនគេជំរាបសួរលាម៉ែទៅផ្ទះវិញអស់ម៉ែកទេលកាចាស់អាដែលភួយកចាស់អាដែលមុងអាធ្លាយនោះអាដែលអាកទេលមានសកោចមួយមួយនោះអាដែលកូនគេទៅអស់ហើយអាស្បែកជើងក៏អាកាចាស់ដដែលទៅហ៊ានសុំគេមិនបើគេទៅធ្វើបច្ច័យ4នេះឯងថ្ងៃមុនប៉ុន្តែបច្ច័យ4យកទៅវត្តអស់ហើយឯងអត់បើអញ្ចឹងប្រយ័ត្នដែរបច្ច័យ4មួយនៅផ្ទះបច្ច័យ4មួយនៅវត្តគិតជាមួយព្រះឯណែខ្លាំងទុកឲ្យព្រះយើងអ្នកគិតឲ្យវត្តវិញអញ្ចឹងបានអាចារ្យអ៊ូចុងគាត់ថាកូនខ្លះជឿបុណ្យខ្លាំងយកមកហូបទាំងឆ្នាំទៅវត្តវ៉ាម៉ែឪចង់បានម៉ែឪស្រែកឃ្លានចង់បានណាស់ណាភ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪប្រាប់ថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកវាបាបអត់អដែលតែនឹងហើយបុណ្យណាញោមព្រះនៅលើផ្ទះនឹងបុណ្យភិក្ខុសង្ឃមិញនោះថាទៅថ្វាយអង្គមលាព្រះដើម្បីសឹកស្រាប់ទៅអង្គុយស្ដាប់ធម៌ជក់ទៅជក់ទៅស្ដាប់ព្រះអង្គទេសពីកតញ្ញូបានព្រះអង្គលើកឡើងថាតថាគតកើតជាពពោធិសត្វមិនដែលលះបង់ចោលទេកើតជារតនបជូតហ៊ានបូជាជីវិតឲ្យយៈស៊ីជំនួសមេដាបៃតាព្រះអង្គកើតជាសត្វសេកទៅពំស្រូវគេម្ចាស់ស្រូវគេចាប់យកទៅវាយដុំមិនក៏តស៊ូដើម្បីឲ្យបានស្រូវយកមកចិញ្ចឹមម្ដាយព្រះអង្គកើតជាតម្រៃណាសូម្បីតែស្ដេចក្រុងពរាណសីចាប់តម្រៃនឹងយកទៅដល់នគរព្រះអង្គសចិត្តអត់បាយអត់ចំណីអាហារពីព្រោះចោលម្ដាយនៅក្នុងព្រៃតលបចៅក្រុងពរាណសីប្រឡែងតម្រៃនឹងមកវិញចង់ដឹងថាហេតុអីបានជាតម្រៃនឹងមិនព្រមស៊ីអីអាណិតម្ដាយត្រឡប់មកវិញមកមើលម្ដាយញោមមកគេប្រឡែងមកម្ដាយស្គមនៅតែស្បែកទៅដប់ឆ្អឹងហើយអត់មានភ្នែកមើលទៀតងឹតភ្នែកចុះគ្រាម្ដាយទៅងូតទឹករកចំណីបញ្ចុកម្ដាយរហូតដល់បច្ចៅក្រុងពរាណសីអាណិតបើកព្រៃនឹងទុកឲ្យតម្រៃរស់ស៊ីកុំឲ្យមានអាណាធ្វើបាបពេលតម្រៃនឹងស្លាប់ទៅឆ្លាក់រូបតម្រៃនឹងមួយនៅកណ្ដាលក្រុងពរាណសីទុកឲ្យគេធ្វើបុណ្យគោរពតាមលំដាប់ឆ្នាំទៀតព្រោះតម្រៃនឹងជាសត្វសោះដឹងគុណឪពុកម្ដាយព្រះអង្គកើតជាសវណ្ណសាមព្រះអង្គសុខចិត្តរែកមេដាបៃតាដែលមេដាបៃតាងឹតភ្នែកទាំងពីរតស៊ូយ៉ាងហ្នឹងបានព្រះអង្គបានត្រាស់បើអត់មានធម៌កតញ្ញូនេះព្រះអង្គមិនបានត្រាស់ទេម្ល៉េះហើយអ្នកណាចិញ្ចឹមមេដាបៃតានេះបានបុណ្យប្រពៃថ្លៃថ្លាណាស់មិនថាតែប្រសង់មិនថាតែកុហកទេស្រាប់តែលោកនោះលឺអញ្ចឹងអញថាសឹកទៅដើម្បីចិញ្ចឹមម៉ែហើយឥឡូវបើព្រះអង្គថាប្រសង់ក៏អាចចិញ្ចឹមម៉ែឪបានដែរអញ្ចឹងអញបាច់ចាំសឹកធ្វើអីទៅដើរបិណ្ឌបាតគេបានបាយយកទៅជូនម៉ែជូនឪបានសឡជូនម៉ែជូនឪហើយទៅបិណ្ឌខ្លួនឯងបើបានឆាន់បើមិនបានអត់ទៅចេះតែបិណ្ឌបានយកមកឲ្យញយញយភិក្ខុសង្ឃអ្នកបួសថ្មីវាមិនដឹងរឿងនាំគ្នារិះគន់លោកនោះខូចបាយចង្ហាន់គេដាក់ឲ្យអត់ឆាន់ខ្លួនឯងយកទៅចិញ្ចឹមមីណានោះឲ្យយាយតាឯណានោះចេះតែល្បីល្បីប្រសក់ក៏រិះគន់លោកក៏រិះគន់ផ្អាលកិលល្បីទៅដល់ព្រះព្រះអង្គហៅទៅជំរះ គេថាភិក្ខុសង្ឃអង្គនឹងធ្វើឲ្យសទ្ធាគេធ្លាក់ចុះគេឲ្យបាយទឹកដោយសទ្ធាឯងយកបាយទឹកគេយកទៅឲ្យប្រសក់ពពុទ្ធហៅមកសួរថាមើលភិក្ខុសង្ឃឬតំណែងថាភិក្ខុឯងបិណ្ឌបានចង្ហាន់ហើយយកទៅឲ្យចិញ្ចឹមយាយតាចាស់ចាស់ពីរនាក់នោះមែនទេភិក្ខុសង្ឃអង្គនោះថាមែនព្រះអង្គយកទៅជូនគាត់មែនហើយចុះគាត់ត្រូវជាអ្វីនឹងភិក្ខុសង្ឃថាគាត់នឹងត្រូវជាឪពុកម្ដាយបកើតខ្ញុំកណានឹងឯងនៃខ្ញុំព្រះអង្គនឹងឯងបានពពុទ្ធសាថាណែភិក្ខុទាំងឡាយយល់លំនាំតាមលោកអង្គហ្នឹងធ្វើអញ្ចឹងបានត្រូវតថាគតណាជាតិណាក៏មិនដែលលះបង់ធម៌កតញ្ញូនេះចោលដែរហើយបើយើងលះបង់ធម៌កតញ្ញូចោលនេះចប់ហើយទៅដើរទេសនាបដៅគេឲ្យមានធម៌កតញ្ញូមិនបើខ្លួនឯងអត់កតញ្ញូអញ្ចឹងភិក្ខុសង្ឃអាចចិញ្ចឹមមេដាបៃតាបានបានភិក្ខុសង្ឃនឹងឯងត្រូវពពុទ្ធសើអស់ចាណាស់បានជាមិនបាច់សឹកក៏ទំនុកបំរុងទៅណែញោមមើលកណែព្រះអង្គលើកឡើងអញ្ចឹងបានជានឹកឃើញរឿងហ្នឹងវាមានលោកចៅថ្ងៃហ្នឹងធ្វើបុណ្យជូនយាយតាដែរបើអញ្ចឹងហើយបើមានលោកចៅជូននេះជូននោះម៉ែឪគេបន្តិចបន្តួចអីញោមញាតប្រយ័ត្នណាកុំឲ្យដូចរឿងមិញហ្នឹងឥឡូវពពុទ្ធលោកកសាវិញថាធ្វើអញ្ចឹងបានត្រូវចេះចិញ្ចឹមមេដាបៃតាអាចចិញ្ចឹមមេដាបៃតាបានទំនុកបំរុងបានត្រង់ហ្នឹងហើយបានជាលោកចង់លើកតម្កើងតម្លើងពីធម៌កតញ្ញូនេះរាល់ថ្ងៃណាយើងមិនដឹងថាមានកម្មពីអីខ្លះជាមួយឪពុកម្ដាយទេណាញោមយើងមើលមោគលានជាទុតិយសាវកព្រះអង្គពីជាតិមុនមុនមករាប់រយរាប់ពាន់ជាតិត្រូវគេវាយខ្ទេចឆ្អឹងនៅប៉ិនប៉ិនគ្រាប់អង្គរាល់ជាតិអត់ដឹងរឿងអីសោះប៉ុន្តែដល់ទៅពេលព្រះអង្គត្រាស់ដឹងមោគលានក៏បានសម្រេចធម៌ជាអហោសិកម្មចុងក្រោយបានដឹងពីប្រវត្តិខ្លួនឯងថាយ៉ាងម៉េចធ្វើបាបឪពុកម្ដាយកាលមុននឹងឯងម្ដាយឪពុកនឹងចាស់ជរាហើយងឹតភ្នែកទាំងពីរហើយនៅពង្រើម្ដាយឪពុកមិនព្រមយកប្រពន្ធសោះម្ដាយចេះតែខាត់ថាកូនអើយយកប្រពន្ធទៅម៉ែឪចាស់ហើយស្លាប់ថ្ងៃណាក៏មិនអីដែរកូនឯងយកទៅហេអត់ទេតែយកប្រពន្ធទៅខ្លាចប្រពន្ធចិត្តមិនបានធ្វើបាបម្ដាយឪពុកខ្ញុំសុខចិត្តអត់យកប្រពន្ធទេនៅពង្រើឪពុកម្ដាយមួយជីវិតម្ដាយឪពុកចេះតែលួងកុំអញ្ចឹងអីកូនម្ដាយឪពុកមិនអាចរស់នៅរហូតបានទេម្ដាយស្លាប់ទៅកូនឯងឲ្យមានគ្រួសារកូនឯងយកទៅដល់តែមិនព្រមយកខាងស្រីនោះគេមកជួយពង្រើម្ដាយពង្រើឪពុកម្ដាយឪពុកទុនចិត្តណែកូនឯងមើលកូនគេល្អមកពង្រើម៉ែឪរាល់ថ្ងៃបើកូនឯងយកកូននឹងល្អមែនតែនដល់តែគេបន្ទុនគេបញ្ចូលមនោគមខ្លាំងដោយតាមគេយកមែនយកបានតែដបងដល់តែយកសុខមែនតែនដឹងតែប្តីស្រឡាញ់ខ្លួនសុខហើយធ្វើបាបយាយតាចាស់ចាស់មកឆ្ងាញ់ហ្មងចេះតែបញ្ញុះឲ្យប្តីយកទៅសម្លាប់ចោលហើយចាស់អស់គេចំណេញចាស់នេះទុកមិនចំណេញដល់ចេញមិនខាតគ្មានជួយធ្វើអីផងមានតែមាត់ជួយតែបង្ហាន់ហេសម្លាប់មនុស្សមិនបាបចេះតែបញ្ញុះបញ្ញុះអញ្ចឹងណាដូច្នេះបញ្ញុះបញ្ញុះយូរយូរទៅមិនស្ដាប់ប្រពន្ធហ្នឹងប្តីទៅធ្វើការបាត់ដើរជុះដើរនោមច្បាច់ឲ្យរាយពេញផ្ទះទុកឲ្យប្តីមកឃើញប្តីមកឃើញអញអញពេញផ្ទះសួរថាម៉េចអញ្ចឹងនឹងឲ្យម៉ែឪបងឯងអញ្ចឹងមួយថ្ងៃមួយថ្ងៃទៅអញ្ចឹងធ្វើតែបាបខ្ញុំអញ្ចឹងបងឯងមកឃើញផ្ទាល់អញ្ចឹងបានដឹងបើបងឯងមិនមកបបាក់តែខ្ញុំនឹងឯងចេះតែខឹងកើតចិត្តខឹងម្ដាយដល់ថ្ងៃក្រោយយកបាយទៅឲ្យម៉ែទៀតជួបពួកម៉ាក់ពួកម៉ាក់ទៅដើមស៊ីបាយអស់យកបាយទៅឲ្យម៉ែអស់ហលីងទៅហើយយកបាយទៅឲ្យប្តីយកបាយទៅឲ្យប្តីពួកម៉ាក់ទៅដើមស៊ីអស់ហើយយកនៅសល់មិនតិចមិនទួចទៅថាម៉េចក៏ឲ្យបងប៉ុណ្ណឹងម៉ែឪបងឯងហ្នឹងណាគាត់ថាគាត់ជាម្ដាយជាឪពុកត្រូវតែហូបឆ្ងាញ់គាត់ត្រូវតែហូបឆ្ងាញ់ឲ្យបងឯងហូបអាកតិកទីចឹងហើយអាឆ្ងាញ់ឆ្ងាញ់ទុកឲ្យគាត់គាត់ជាម៉ែជាឪប្តីនោះកំពុងហត់ផងខឹងឆេវហ្មងយីម៉ែឪដល់ម្លឹងផងអញធ្វើការហត់មួយថ្ងៃមួយថ្ងៃលេងអត់ឲ្យអត់ឲ្យឯងស៊ីបាយចង់ទាយកតែឆ្ងាញ់ឲ្យឯងអត់ចាប់ដើមខឹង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 ចូលអន្ទាក់គេសុបក៏ជឿក៏យកឪពុកម្ដាយទៅសម្លាប់ដាក់អាទេសបទៅធ្វើល្បិចកាច់កលទៅលេងបងប្អូនស្រុកចិត្តខាងបអាទេសទៅដល់កដាលព្រៃឈប់ឲ្យម៉ែឪជួយកាន់ខ្សែគោឲ្យបន្តិចម៉ែឪទាំងពីរអត់អត់មើលឃើញទេខូចភ្នែកកាន់ខ្សែគោឲ្យបន្តិចខ្ញុំចុះទៅបត់ដៃបត់ជើងលាយទៅលទេសទៅហ្មងត្រឡប់មកវិញដូរសំឡេងហ្មងអាណាយកអាទេសមកដល់ក្នុងអញវៃប្រន់លេងទីទល់អាទេសដាក់ក្បាលម៉ែភីងដាក់ក្បាលឪភូម៉ែឪនេះត្រូវមកភីងម្នាក់មកភុះម្នាក់ហើយហ្នឹងអត់អត់អត់គិតពីខ្លួនឯងឈឺគិតទៅពីស្រែកកូនកូនអើយកូនកូនឯងកុំមកវិញអីកូនឯងរត់ទៅចោលប្លន់ហើយចោលមកវាយម៉ែហើយបើកូនឯងមកប្រយ័ត្នចោលវាយម៉ែចាស់ហើយម៉ែសុខចិត្តស្លាប់កូនឯងរត់ចុះឲ្យទៅរស់កូនឯងកុំគិតពីម៉ែអីឪនោះអញ្ចឹងទៀតកូនអើយកុំបាច់គិតពីឪឪសុខចិត្តស្លាប់ចោលវាយឪហើយកូនឯងកុំមកកូនឯងរត់ទៅតាមពិតកូនអ្នកវាយសោះបានអាស្រែកចប់ប្រមាណជាទលទេសម្នាក់ទៀតបកាច់ត្រល់ពេញនោះញោមឈាមហូរឲ្យអាលេះពេញមុខពេញមាត់ បានឯកសារខ្លះគេថាវាយតលស្លាប់បោះចូលព្រៃតំណងឯកសារខ្លះថាដឹកយកមកផ្ទះវិញមកដល់ផ្ទះឈឺស្លាប់ណែកម្មពៀប៉ុណ្ណឹងរាប់រយរាប់ពាន់ជាតិកន្លងមករាប់មិនឈ្នះមកកលៀនជាតិណាទៅណាក៏គេវាយខ្ទេចឆ្អឹងដែរគេវាយខ្ទេចឆ្អឹងរហូតបានជាលោកទុកស្លាកស្នាមនឹងឲ្យយើងទាំងអស់គ្នាកុំឲ្យធ្វើបាបម៉ែឪឯសោះបានជាគេថាទឹកភ្នែកម៉ែឪដូចសមុទ្រហើយឆ្លងអត់ផុតទេណានាធ្វើបាបម៉ែឪបាបកម្មធ្ងន់ណាស់យើងសម្លឹងមើលសម័យព្រះមួយទៀតនិយាយពីអជាតិសត្រូវដែលឧបត្ថម្ភធ្វើសង្គាយនានេះឡើងសោយរាជនៅនគររាជគ្រឹះកំពុងអសុកស្រួលបានកូនមកស្រឡាញ់កូននោះអុយស្រឡាញ់ស្រាប់តែកូនធំបន្តិចកូនគេសម្លាប់កាត់កយករាជបាត់ហើយកូននឹងឡើងសោយរាជសម្បត្តិតទៀតទៅដល់តែមានកូនកូននោះសម្លាប់យករាជតទៀតហើយកូននោះឡើងសោយរាជបន្តទៀតដល់តែមានកូនមកកូននោះសម្លាប់យករាជបន្តទៀតហើយក៏ទៅ4 5 6ជំនាន់ស្ដេចគេសម្លាប់បន្តគ្នាហេតុអីបានជាគេសម្លាប់អាជាតិសត្រូវនឹងកាលចង់បានរាជសម្លាប់ឪពុកខ្លួនឯងដែរយកប្របាទពំពិសាទៅដាក់គុកងងឹតបង្អត់បាយតលស្លាប់យ៉ាងវេទនាដោយសារសែបគប់ជាមួយនឹងទេវទត្តណាខ្ញុំមើលឃើញដែរអញ្ចឹងកម្មពៀធ្វើបាបម៉ែឪមានរត់ទៅណាយរួចរងទុកខ្លួនឯងបានពាក្យបុរាណគេថាគ្រូទាយម្ដាយថាប្រយ័ត្នណាស់កុំឲ្យម៉ែឪនឹងដាក់ទំនាយអីសោះបុរាណគេរំលឹកថាហែមន់វសន្តរដូវយូរយូរคล้ายមកជាខែមន់សនរដូវខែមន់សនរដូវតាមពិតហែមន់វសន្តរដូវគឺខែចូលឆ្នាំនិងខែភ្ជុំបិណ្ឌពីរខែពីរដូវនឹងកុំឲ្យភ្លេចនាំគ្នាមកជូនបាយទឹកនំចំណីបានគេថាកូនចៅមានធម៌កតញ្ញូកតញ្ញូចែកជា3ទី1និច្ចកតញ្ញូទី2កាលកតញ្ញូទី3បកាសនៈកតញ្ញូនិច្ចកតញ្ញូកូនចៅនៅពង្រើម៉ែឪជានិច្ចបាយទឹកព្រឹកល្ងាចបានបនច្រើនជាងគេណាស់គក់ច្បាច់អស់អញរំកិញចិត្តនៅតែជាមួយម៉ែបានបនច្រើនជាងគេប៉ុន្តែម៉ែជេរក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេហើយតែខឹងអាកូននៅចិត្តហ្នឹងគ្មានអីអួតអួតតែអាកូននៅឆ្ងាយអាកូននៅឆ្ងាយហ្នឹង2ឆ្នាំបានមកលេងម្ដងជូនបានផ្លែឈើមួយថងលុយ4 5ម៉ឺននៅលេងមួយអាទិត្យអា4 5ម៉ឺនហ្នឹងដាំស្លឲ្យកូននឹងហូបមិននឹងគ្រាន់ផងបញ្ចេញលុយម៉ែថែមទៀតនៅលេង7 8ថ្ងៃត្រឡប់ទៅវិញម៉ែបាស្រូវចង្រុកកិនកថែមឲ្យ2បាវទៀតទៅបាត់ហើយដល់ពេលខឹងអាកូននៅចិត្តអត់អីអួតអួតអាកូននោះទៅវាអញ្ចឹងនេះនិច្ចកតញ្ញូនៅជាមួយម៉ែឪជានិច្ចបានបុណ្យណាស់បានជាមានលោកមកបួសអញ្ចឹងគេចំណែនមួយដែរពីសម័យព្រះពីរអ្នកបងប្អូនបងទៅបួសប្អូនស្រីចំណែនលបងឯងទៅបួសបានបុណ្យហើយចំណែកខ្ញុំកណានៅផ្ទះនឹងបានអីបុណ្យអីដូចបងឯងទេលោកថាណែប្អូនកុំគិតអញ្ចឹងប្អូនឯងនៅផ្ទះពង្រើម្ដាយនេះពង្រើព្រះណាប្អូនឯងក៏បានបុណ្យខ្លាំងដែរបើប្អូនឯងចង់បានបុណ្យប្អូនឯងពង្រើម្ដាយហើយមានអ្នកស្រុកអ្នកភូមិគេធ្វើបុណ្យប្អូនឯងទៅជួយគេទៅប្អូនឯងនឹងបានបុណ្យកុសលច្រើនប្អូនស្រីនេះខំធ្វើតាមអញ្ចឹងហើយលោកបងលោកបងនាងនឹងបួសយូរយូរឡើងឋានៈជាគ្រូសោតឡើងជាជ័យវរៈភត្តទេសកៈអីគេប្រើឲ្យចាត់ចែងលោកថ្ងៃមួយចាត់លោកទៅបុណ្យត្រុយមកខាងអស់អាលីងហើយកាលបុណ្យក្នុងភូមិនឹងឲ្យតែមានបុណ្យមានអ្នកប្អូនស្រីនឹងទៅជួយពង្រើភ្ញៀវទៅជួយអីគេដល់ឥឡូវទៅខាងត្រុយមកខាងប្អូននឹងវានៅជាប់ម្ដាយចាស់អាឡៃដាំស្លបបពពៀកបចុកម៉ែឪស្រាប់រួចទៅរត់ទៅគេឆ្លងទូកទៅចោលបាតនាងយំឡាំប៉ានៅមាត់ទឹកអញចង់ទៅប៉ុនជាមួយគេឥឡូវទូកគេទៅអស់យំហ្មងលោកអើយលោកហេតុតែខ្ញុំនៅជាប់រវល់ជាមួយម្ដាយខ្ញុំមកមិនតាន់គេឥឡូវខ្ញុំសុំទៅហើយសុំឲ្យទេវតាជួយខ្ញុំផងសុំឲ្យគុណបុណ្យកុសលដែលខ្ញុំបានធ្វើប្រមាណមកជួយឲ្យខ្ញុំដូចសេចក្តីប្រាថ្នានាងថាអញ្ចឹងហើយដើរលួយទឹកឆ្លងទៅហ្មងញោមស្រាប់តែដូចមានទេវតានៅជុំវិញនឹងជួយជួយបីបំថ្នមរសាធ្វើឲ្យនាងនឹងឈានទៅអត់លិចចេះតែពីឈានឈានលុយទឹកតដល់ត្រយមកខាងស្រាប់តែផ្អើលពេញរោងបុណ្យនិយាយថាហាក់នាងទូកគេចេញចោលហើយនាងជិះអីមកនាងថាយាយឲ្យខ្ញុំស្រាប់តែលើកដៃបួងសួងថាគុណដែលខ្ញុំខំពង្រើម្ដាយសូមឲ្យខ្ញុំបានឆ្លងទឹករួចដោយសេចក្តីប្រាថ្នាស្រាប់តែខ្ញុំដើរមកអត់លិចអញ្ចឹងទៅបានល្បីពេញរោងបុណ្យលោកក៏ថាណែឃើញដែរអានិសង្សអ្នកពង្រើម្ដាយទៅណាក៏ទេវតាតាមថែអាសាការពារអញ្ចឹងនឹងនៅជាកតញ្ញូមិនមែនថាចាំតែបួសទេអ្នកនៅពង្រើម៉ែឪនឹងក៏បានបុណ្យខ្លាំងដែរបានជានេតល័យទេវបុត្រឆ្ងល់ពីប្អិនមួយថ្ងៃមួយថ្ងៃរៀបទៅណាមកណាឃើញតែថ្វាយអង្គមចុះមកក្រោមនេតល័យសួរប្អិនហើយសមតិទេពថ្វាយអង្គមអីគេថ្វាយអង្គមចុះក្រោមនោះបានថាណានាដឹងគុណឪពុកដឹងគុណម្ដាយចេះគោរពកោតខ្លាចតកូលរៀមច្បងថ្វាយអង្គមនៅនោះអញ្ចឹងប្អិនថ្វាយអង្គមពីលើមករាល់ថ្ងៃហើយថ្វាយអង្គមណាណាណាដឹងគុណឪពុកដឹងគុណម្ដាយចេះចិញ្ចឹមបីបាច់ថែអាសាប្អិនថ្វាយអង្គមរឿងអីស្ដាច់ ថ្វាយអង្គមហើយកូនចៅនៅស្ងៀមទេវតាទាំងឡាយថ្វាយអង្គមតាមអញ្ចឹងអានិសង្សអ្នកមានធម៌កតញ្ញូនេះជាមហាស្នេហ៍ប្រកែបំផុតទៅទីកន្លែងណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយោស័កដែរនេះនិច្ចកតញ្ញូឯកាលកតញ្ញូយើងនៅឆ្ងាយឆ្ងាយម្ដងមកកាលមកជូនបាយជូនទឹកនំចំណីម៉ែឪណាធ្វើបន់បាំងស្គរជូនម៉ែឪដែលស្លាប់ទៅដូចជាខែចូលឆ្នាំភ្ជុំបិណ្ឌឯបកាសនៈកតញ្ញូថ្ងៃហ្នឹងឯងដាក់មេក្រូប្រកាសអាចារ្យហៅអស់ហើយទេវតានៅទីចិត្តទីឆ្ងាយអីមកចូលរួមអ្នកស្រុកអ្នកភូមិក៏ដឹងឮយើងធ្វើបកាសនៈកតញ្ញូនេះបច្ច័យ4ជូនគាត់នេះដែលស្រុកខ្លះគេហៅធ្វើបន់ចម្រើនបជនស្រុកខ្លះគេធ្វើច័ន្ទសុគរីសូត្រគេធ្វើជីវិទានគេធ្វើបន់ឆាកគេធ្វើបន់ចម្រើនបជនកតញ្ញូនៅតែក្នុងនាមដើម្បីជូនចំពោះមេដាបៃតាដដែលបើដូច្នេះហើយនឹងហើយស្រុកតកែកពតគេហៅបន់អភិសេកសាមញ្ញពិស័យគឺគេអភិសេកប្រុសព្រំស្រោចស្រពមេដាបៃតាបានជាយើងថ្ងៃនេះក៏យើងដឹងគុណហើយតបគុណក៏យើងធ្វើសងគុណក៏យើងធ្វើយើងធ្វើចម្រើនបជនគេថាដើម្បីឲ្យអាយុម៉ែឪរស់រានមានជីវិតនៅកូនចៅត្រូវធ្វើនឹងឯងប្រកបទៅដោយកិច្ចកម្មវិធីផ្សេងផ្សេងទី1ចង់ឲ្យបានអាយុវែងម៉ែឪផ្ទាល់ខ្លួនឯងនឹងគោរពដែរពីព្រោះពពុទ្ធសម្ដែងថាអភិវេទនៈសីលេសនិច្ចំវុទ្ធាបច្ចាយណោចត្តារោធម្មាវដ្ឋន្តិអាយុវណ្ណោសុខੰពលំអាយុវែងមួយពណ៌សម្បុរកាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងកើតមានដល់បុគ្គលណាដែលចេះគោរពណានាចេះគោរពបានអាយុវែងណាញោមហ្នឹងហើយអទី2កើតឡើងដោយការបប្រតិបត្តិចង់ឲ្យម៉ែឪបានអាយុវែងកូនចៅបប្រតិបត្តិទៅតាមធម៌5យ៉ាងទី1សបាយការីធ្វើឲ្យគាត់បានសបាយកុំឲ្យគាត់កើតទុក្ខអីសបាយច្រើនចម្រើនអាយុឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់បើឲ្យម៉ែឪយំទឹកភ្នែកព្រឹកល្ងាចព្រឹកល្ងាចអាយុមិនវែងទេវាយមួយឈុកទុកឲ្យហើយក៏បានដែរបណ្ឌធម៌ទី2លោកទប់ស្កាត់វិញលោកថាសបាយយេម៉ាត់តាំងជានេតិឲ្យដឹងប្រមាណក្នុងការសបាយសបាយតាមក្មេងសបាយតាមចាស់សបាយក្មេងក្មេងសបាយធំបាសសបាយចាស់ចាស់សបាយធ្វើបន់សបាយក្មេងក្មេងសបាយស្គាល់អាសាសបាយចាស់ចាស់សបាយស្ដាប់ធម៌ចង់ឲ្យម៉ែឪសបាយមិនមែនដាក់បាសឲ្យគាត់រំទេនាំគ្នាធ្វើបន់អញ្ចឹងឲ្យគាត់បានស្ដាប់ធម៌អញ្ចឹងបានគាត់សបាយឯទី3ចង់ឲ្យគាត់អាយុវែងបរិណតភោជិប្រយ័ត្នចំណីអាហាររបស់ទាស់ដល់ជំងឺរបស់ខូចគុណភាពអីកុំឲ្យគាត់ហូបកុំឲ្យរិះធំពេកអញ្ចឹងទៅឯទី4កាលចារីឲ្យគាត់ស្គាល់កាលដេកដើរឈរអង្គុយឲ្យគាត់សម្រាកហើយបើកាលនៅពីក្មេងយើងគាត់លើកគាត់3ពរយើងដល់តែឥឡូវគាត់ចាស់ហើយយើងលើក3ពរគាត់វិញឲ្យគាត់ប្រែប្រួលផងឯធម៌ទី5លោកហៅថាព្រហ្មចារីឲ្យគាត់ប្រព្រឹត្តព្រហ្មចរិយធម៌គឺឲ្យគាត់រក្សាសិល5ចាំសិល8អញ្ចឹងទៅដើម្បីឲ្យគាត់បានអាយុវែងព្រោះអមនុស្សខ្មោចព្រាយលែងបៀតបៀនគាត់ទុកឲ្យគាត់មានអាយុវែងចា៎មួយទៀតដើម្បីឲ្យគាត់បានអាយុវែងដោយការធ្វើបុណ្យចម្រើនបជនដោយពេលហ្នឹងប្រព្រឹត្តទៅដោយកម្មវិធី3ទី1គេហៅថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ណាត្រង់ដាក់បោះស្បុកស្រោចទឹកជូនគាត់ទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់ណានៅត្រង់និមន្តប្រសង់ចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់ទី3អនុប្រទានកិច្ចអនុប្រទានកម្មនៅត្រង់ណានៅត្រង់យើងធ្វើបច្ច័យ4ជូនគាត់3នឹងឯងចម្រើនបជនដាក់បោះស្បុកស្រោចទឹកជូនគាត់មានន័យថាម៉េចញោមឲ្យតម្រាំយើងរស់រៀនមានជីវិតម៉ែឪមិនដឹងរស់ស៊ីអីខ្លះអញ្ចឹងហើយបោះស្បុកនេះណាយើងគិតថាថ្លៃបាយថ្លៃទឹកថ្លៃនំថ្លៃចំណីជាពាក់គាត់រាប់មិនឈ្នះប៉ុន្តែឥឡូវយើងក៏មកគិតថ្លៃបាយថ្លៃទឹកយើងគិតថ្លៃងូតទឹកកាលយើងនៅពីក្មេងម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់មួយថ្ងៃ2 3ដងហើយម៉ែដោះក្អែលឲ្យកន្លែងណាខ្លះថាតាណាក៏ដោះឲ្យដែរដោះពេញមកខ្លួនគេស្គាល់អស់ហើយហើយម៉ែបោកខោឲ្យយើងប្រមាណដងហើយមួយអាទិត្យងូតទឹកឲ្យយើងប្រមាណដងមួយខែប្រមាណដងមួយឆ្នាំប្រមាណដងទម្រាំយើងចេះងូតខ្លួនឯងតើម៉ែងូតទឹកឲ្យយើងប្រមាណដងឧបមាថាគាត់ងូតឲ្យយើង1000ដងហើយចុះយើងវិញដោះកែឲ្យម៉ែបាន1000ដងវិញហើយនៅតលតែយូរបានស្មើគ្នាបើដូច្នេះគ្រាន់តែទឹកមួយមុខយើងចាញ់គាត់បាត់ហើយបានគេលើកពិធីស្រោចទឹកមួយយកមកបំភ្លឺដាក់បោះស្បុកស្រោចទឹកមានន័យថាយើងនាំគាត់ឡើងឋានសួគ៌ហែគាត់ឡើងឋានសួគ៌ចាក់ទឹកតិចលើគាត់មានន័យថាឲ្យគាត់បានភាពតិចតិជុំលាងគាត់ដោយទឹកសកលនវារីគឺទឹកកោបមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆេះដែលគាត់រស់ស៊ីចិញ្ចឹមកូនមិនដឹងធ្វើបាបអីខ្លះអ្នកខ្លះរស់ស៊ីមានកັບមាន លឹបខងវាយបដប់គូតកំប៉ុងបតោងពលឺភ្នែកជីងភូតគេកុហកគេមិនបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សัตว์បំបត្តិជីវិតអ្នកដតីដើម្បីឲ្យតកូនរស់ម្ដាយសុកចិត្តស្លាប់បាយមួយមាត់ព្រាត់ពីបាយមួយដុំសុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកតស៊ូ3កូនពកូនរត់កាត់គ្រាប់រត់កាត់ទូរភឹកទឹកចំនួនសង្គ្រាមចម្បាំងរាំងជុលឲ្យតកូនរស់ជួនកាលទៅបេះផ្លែឈើគេដាក់កប៉ាវទុកផ្ញើកូនក៏សឹងមានដើរតាមផ្លូវចកាគេបេះផ្លែឈើគេទុកផ្ញើកូនក៏សឹងមានស្រួមស្រួលមកប៉ុនគេជួយរៀបនំនៃចេកអំពៅត្រាវតំឡងដងស្លាសល់ផ្លែឈើមួយដាក់កប៉ាវទុកផ្ញើកូនក៏សឹងមានស្រួមស្រួលមកប៉ុនគេបាយមួយវងនំតែមួយចានគេមិនតាន់ហូបផងឯងវិចខ្ចប់វិចខ្ចប់គេក្តាច់គ្នាមើលលន់ក៏សឹងតែមានស្រួមស្រួលទៅប៉ុនទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដដែលក៏សឹងតែមានអត់ធ្វើម៉េចបើគេចោលហើយចេះតែយកមកអាណិតកូនជួនកាលមកប៉ុនគេអញ្ចឹងឃើញបបរឆ្ងាញ់នឹកដល់កូនព្រួចនៅផ្ទះបច្ចេមួយចានតាមផ្លូវក្រោយភ្លេចយកចានមកសងគេវិញទល់ថ្ងៃនេះក៏សឹងតែមានអត់ចង់បានអីទេចានមួយនឹងនោះប៉ុន្តែវាភ្លេចរំលងថ្ងៃយូរពេកទៅខ្មាស់គេខ្ជិលយកទៅសងស៊ីដាច់បង្ហើយប្រោយទៅអញ្ចឹងបានប៉ុនហើយរាប់ចានច្រើនណាស់ខ្វះញោមញាតិពុទ្ធបរិស័ទទម្រាំកូនចៅរស់រៀនមានជីវិតមិនដឹងម៉ែឪធ្វើបាបអីខ្លះបានជាយើងនឹងឯងនាំគ្នាលៀងដោះក្អែលជំរះនឹងឯងជានិមិត្តរូបលៀងជំរះអំពើបាបហើយសួរថាលៀងទៅវាដាច់មែនអីអត់ថាវាអត់ដាច់ទេប៉ុន្តែកូនចៅបានប្រទៀបមានអ្នកខ្លួនបានប្រទៀបសុំខមាទោសហើយបើមិនសុំខមាទោសវាជាប់កម្មពៀកម្មពៀអីមិនខ្លះចំណាំមើលទៅមកសបុកកូនបងស្អាតកូនប្អូនអាក្រក់កូនបងស្លូតកូនប្អូនកាចកូនបងឆ្លាតកូនប្អូនល្ងងហើយកូនបងត្រឹមត្រូវកូនប្អូនពិការពិរាហើយមិនម៉ែឪនឹងបង្កើតកូនក៏អយុត្តិធម៌ម្លេះហើយបង្កើតសែនណាមិនក៏ឲ្យកូនខ្លះស្អាតកូនខ្លះល្ងងអញ្ចឹងថាតាមពិតម៉ែមិនដឹងទេឪក៏មិនដឹងដែរមកពីកូនខ្លួនឯងមានកម្មពៀជាមួយម៉ែពីមុនមកកូនណាដែលធ្លាប់ពង្រើម៉ែដោយមុខអញឹមអញែមស្រស់បោះល្អគេកើតឡើងមកមុខស្រស់បោះល្អល្អតែចាស់តែចង់ផោផងសំរុំឆោមឆាយឆាតស្ទើរប្រងព្រាយពុនរីល្អទាំងព្រមមិនតាន់ត្រូវប្រេងត្រូវម្សៅផងវាស្អាតស្រាប់ទៅហើយដល់តែដាក់ប្រេងម្សៅឡើងមកកម្រិតទៀតដល់តែយើងធ្លាប់ធ្វើមុខកញ៉េកញើដាក់ម៉ែដាក់ឪមិនពេញចិត្តជាមួយម៉ែឪស្ដីនិយាយថាអានឹងឲ្យកើតឡើងមុខកញើដូចសបកខ្នោណាំងដូចសបកក្រូចសោចហើយដល់ទៅរលុយមានបានអត់ខ្វល់អីទេខ្វល់ពីកែសម្ផស្សកែសបាននៅមុខនៅសល់កឡើងខ្មៅក៏សឹងតែមានដែរមកបនគេចាំងអាភ្លើងកាមេរ៉ាគេថតមកឃើញតែមុខមិនដែលធ្ងោលត្មមទៅឃើញកអត់ឃើញកឃើញតែមុខឡើងចង់ព្រឺណាហើយដល់តែពេលមកបនធំដុំគេតបតែងដាក់ប្រេងដាក់ម្សៅអាគេអ្នកស្អាតគេឡើងប្រេងម្សៅគេឡើងមកកម្រិតទៀតគេឈ្នះឯងដែរអានឹងមកពីធ្វើមិនយើងវាខ្វះបនអ្នកខ្លះម៉ែឪស្ដីនិយាយថាឯងនេះវាមិនពេញចិត្តធ្វើមាត់កវេកកវោចដាក់ម៉ែអានឹងឲ្យដែលកើតឡើងមកមាត់វាទៅស្រុកគេគេវល់វាយមិនបានវាយឌឺមាត់ដាក់អញទៅអីខ្ញុំមានឌឺណាមាត់ខ្ញុំវាចឹងស្រាប់អាអញមិនដឹងពីកភ្លៀងបាត់ជួនកាលទៀតយើងសម្លក់សម្លឹងម៉ែសម្លក់សម្លឹងឪដោយភ្នែកមិនល្អនោះកម្មពៀននឹងហើយដែលកើតឡើងមកគេអត់សលេវផងសលេវតែឯងមួយណាដើរទៅលិចមើលទៅជើងដើរទៅកើតមើលទៅត្បូងបាញ់មន់ងាប់ទាដកដើមទ្របងាប់ដើមម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងមីដល់លស៊ីកាទៀវឈរតាមផ្លូវឃើញហៅសក្លងស្រាប់តែម៉ូតូឈប់ហើយនរណាទៅចង់អញ្ចឹងថាអើអានឹងឯងកម្មពៀឯងសម្លក់ម៉ែសម្លក់ឪណាហើយយើងមិនដឹងថាពីក្មេងមកមិនដឹងសម្លក់អីខ្លះទេម្លោះហើយសុំខមាទោសគាត់ឲ្យហើយមកបែបទៀតប្រើម៉ែដេខោដេអាវបោកខោបោកអាវប្រើនេះប្រើនោះអានឹងហើយដែលកើតមកជាគោកបីតម្រៃសេះអូសអាទេសឲ្យគេរាប់លានឆ្នាំនោះហើយកើតមកជាខ្ញុំពង្រើគេនោះចឹងហើយបានជាយើងសុំខមាទោសឲ្យហើយបើជាប់កម្មជាប់ពីអីយ៉ាងណាលើសលួសពាក្យពេចន៍កាយវិការអីយើងសុំខមាទោសទៅគាត់អត់ទោសឲ្យយើងយើងរួចពីទោស